នៅក្នុងជីវិតវានឹងមានពេលមួយដែលក្មួយត្រូវតែបង្មិនបង្ខំចិត្តគឺត្រូវតែជ្រើសរើសថាត្រូវជ្រើសរើសខ្លួនឯងមានន័យថាម៉េចមានន័យថាត្រូវតែកំណត់ថានេះជាម្ចាស់ជីវិតរបស់ខ្លួនឯងអញ្ចឹងហើយបានជាប្រពុតជាម្ចាស់លោកបង្រៀនទ្រឹស្ដីមួយថាអត្តាហេតុអត្តណោនេថោយើងចេះទេពាក្យហ្នឹងប៉ុន្តែគេបកប្រែថាខ្លួនទីពឹងខ្លួនតាមពិតន័យមានន័យថាអញ្ចឹងគេបកអញ្ចឹងក៏ត្រូវដែរពាក្យថាអត្តាហេអត្តណោនេថោពាក្យថានេថោឬក៏នេថៈកន្លែងហ្នឹងប្រែថាជាអធិបតីជាធំជាម្ចាស់មានន័យថាខ្លួនជាម្ចាស់នៃជីវិតរបស់ខ្លួនខ្លួនឯងគឺខ្លួនឯងអ្នកសម្រេចអញ្ចឹងក្មួយផ្ដើមចេញពីនឹងទៅដើមចេញពីនឹងទៅឥឡូវចង់បានអីក្មួយចង់បានអីមិនចង់បានមិត្តភ័ក្តិចង់អីក្មួយខ្លះក្មួយខ្លះគាត់ដឹកនាំជីវិតបដោជីវិតរបស់ខ្លួនទៅតាមទំនោរសង្គមបើមិត្តភ័ក្តិថារៀន management គាត់ management ដែរតែមិត្តភ័ក្តិគេឃើញគេភ័ក្តិច្រើនគេមកសេដ្ឋកិច្ចសេដ្ឋកិច្ចដែរច្បាប់ច្បាប់ដែរដល់ទីបំផុតអត់មានអ្វីទាំងអស់អញ្ចឹងជាសាររបស់អាត្មាជូនជាយោបល់ខ្លីមួយថាក្មួយប្រុសក្មួយស្រីសូមត្រូវក្មួយត្រូវតែមានគោលដៅហើយរៀនរស់ម្នាក់ឯងកំពឹងម៉ាក់ច្រើនពេកម៉ាក់ប៉ាទាំងអស់នោះគាត់មិននៅជាមួយក្មួយមួយជីវិតទេក្រាន់តែម៉ាក់ស្ដីឲ្យរឿងតិចយំអ្នកខ្លះរហូតដល់សម្លាប់ខ្លួននេះនោះណាក្រាន់តែគេមិនស្រឡាញ់មិនទៅបបាក់អីមិនស្រឡាញ់ហេរោអ្នកខ្លះនៅពុកពបាហេតុអីរឿងនេះកើតចំពោះខ្ញុំអត់ទេមនុស្សគ្រប់គ្នាមានរឿងគ្រប់គ្នាហើយពេលដែលមានរឿងកុំព្យាយាមនិយាយប្រាប់គេច្រើនពេកគេមិនចង់ស្ដាប់យើងទេពីព្រោះគេក៏មានរឿងរបស់គេដែរកុំយំសោកវោឲ្យពិភពលោកនេះហេតុអីបានរឿងនេះធ្លាក់មកលើខ្ញុំអស់ច្រើនណាស់គេជូនពរតាម Facebook ទីថាឆាប់យូរអាហ្នឹងជិញទៅនេះជាជីវិតពិតក្មួយអញ្ចឹង learn to live alone stay strong